អូនស្លាញ់សត្វអត់ស្រាញ់ណាអញស្រាញ់ខ្លួននេះនេះស្រាញ់ទៀតអញយល់មិនអញមកខ្ញុំស្រាញ់ខ្លួននេះណាខ្ញុំស្រាញ់ខ្លួននេះខ្ញុំស្រាញ់ខ្លួននេះពួកលោកលានពួកអត់ទេអញយល់ស្រាញ់ពី3នាក់នេះអូហូពី3នាក់នេះតោះយកទៅណានេះតើយុទ្ធណោះដូចស្អាតណាដូចស្អាតក្លែងពីបាញ់ក្រាយដូចស្អាតក្លែងពីបាញ់ក្លែងពីបាញ់កាន់ថងថ្នមទៅតើតើអូនអត់ជើងអានមិនដឹងជើងអូនណោះអត់យកដាក់នឹងនេះជួវិញទៅដាក់ចេញវិញបាត់វាទៅមិនបាត់ទេវាតោកតែវាមកវិញ